សួស្តីបងប្អូនអ្នកគ្នាបាទនេះគឺជារថយន្ត Kia Sonet 025 option X line full option បងប្អូនណាបងប្អូនឥឡូវនេះគឺយើងមាន stock បងប្អូនបាទបងប្អូនចាប់អារម្មណ៍ឥឡូវនេះគឺយើងមាន stock option full បងប្អូនណាជាគៀងគេហៅ LED 3គ្រាប់មាន fog lamp sensor មុខក្រោយ sensor 6 6គ្រាប់បងប្អូនណាបាទខាងមុខ4ខាងក្រោយ2មានកញ្ចក់ auto បាទហ្វ្រាំងប្រភេទ electronic ហ្វ្រាំងឌីសមុខក្រោយបាទហើយកញ្ចក់នេះគឺប្រភេទកញ្ចក់ក្តៅ auto បាទឥឡូវនេះគឺយើងមាន smart key សម្រាប់ option X line បងប្អូនបាទហើយផ្នែកខាងក្នុងគឺបងប្អូនឃើញអញ្ចឹងបាទស្អាតមែនទែនមានកៅអី auto បងប្អូនណាពូតិចបាទម៉ាស៊ីន1.5បាទប្រភេទម៉ាស៊ីនស៊េរីថ្មីជាន់ស្ទូមែនទែនចឹងបងប្អូនមានចំណាប់អារម្មណ៍តាក់ទងមកផ្ទាល់បានស្អាតណាបងប្អូនណាបាទសម្រាប់ Kia Sonet នេះមាន wireless charge បញ្ឆេះពីចម្ងាយបានហើយទលាយបងប្អូនណាបាទដាក់អីវ៉ាន់បានច្រើនហើយផ្នែកខាងក្រោយទលាយអង្គុយបានគ្នាទៅដល់3នាក់មាន armrest ក3សិនជាក្រោយហើយមាន wireless charge ថែមទៀតផងបាទចង់បងប្អូនមានចំណាប់អារម្មណ៍តាក់ទងមកផ្ទាល់បានណាបងប្អូនបាទស្អាតមែនតើ Kia Sonet នេះស៊េរីថ្មីបាទប្រភេទ X line នេះ option វាអត់ខ្វះទេបងប្អូនណាអីក៏មានដែរ option full ពេញតែម្ដងអញ្ចឹងបងប្អូនមានតម្រូវការប្រភេទរថយន្ត Kia Sonet តាក់ទងមកផ្ទាល់បានយើងមានគ្រប់ពណ៌បាទកក់ភ្លាមបានភ្លាមឥឡូវជិតអស់ stock ទៀតដែរបងប្អូនណាបាទឡាននេះចូលមកភ្លាមគឺជិតអស់ stock ហើយបងប្អូនណាបាទចូលមកភ្លាមនឹងជិតអស់តែម្ដងដោយសារលក់ដាច់បងប្អូនបាទអរគុណបងប្អូនអរគ្នា។